ជាទស្សនវិជ្ជានជីទីមេត្រីពពាន់តំណងកោតម្លាក់ក្របបែកនៅដំណើរការសានៅពេលនេះនៅក្នុងទឹកដីនៃសហរដ្ឋអាមេរិកក្រុមប៉ូលីសការពារវិមានខាប៊ីតាល់បានប៉ះទង្គិចគ្នាជាមួយនឹងក្រុមប៉ាតកោដែលបានធ្វើប៉ាតកម្មនៅខាងមុខទីស្ដីការកណ្ដាលរបស់គណៈកម្មាធិការជាតិប្រជាធិបតេយ្យដែលហៅកាត់ថា DNC នៅទីក្រុងវ៉ាស៊ីនតោនហើយការធ្វើប៉ាតកម្មនេះផងដែរគឺក្រុមប៉ាតកោเตรียมទីឲ្យស្វែងរកបတ်ឆ ប ánh នៅក្នុងដំមាត់កាសានេះបើតាមការជិញផ្សាយដោយទីភ្នាក់ងារសាព័ត៌មានរយតើ Policy Vision Capital របស់សហរដ្ឋអាមេរិកក្នុងអេសិនហានបង្ក្រាបកុបកម្មបណ្ដះទង្គិចគ្នាជាមួយក្រុមបាតកតរដែលប្រមូលផ្តុំគ្នានៅខាងក្រៅឬទីស្នាក់ការកណ្ដាលនៃគណៈកម្មាធិការជាតិប្រជាធិបតេយ្យ DNC ក្នុងទីក្រុង Washington កាលពីថ្ងៃពុធសប្ដាហ៍នេះមកក្នុងនំបណ្ ដំបានទីរងបាត់ឈប់បាញ់នៅតំបន់កាសែនេះបតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មានរយទ័រនៅថ្ងៃប្រហោះទី16ខែវិច្ឆិកាឆ្នាំ2023ការតាមទីនេះរៀបចំឡើងដោយអ្នកតស៊ុមតិចំនួន3ក្រុមនៅតំបន់ក្បែរវិមានខេពីតលរបស់សហរដ្ឋអាមេរិកពលីកាពីវិមានខេពីតល បាននិយាយថាមន្ត្រីរបស់ខ្លួនបានទប់ស្កាត់មនុស្សប្រហែល150នាក់ដែលកំពុងតវ៉ាដោយកខច្បាប់ និងដោយហឹងសេះមន្ត្រីបានចាប់ខ្លួនក្រុមអ្នកតវ៉ាហើយប្រាជ្ញជនឲ្យនៅឲ្យឆ្ងាយពីដំណឹងនោះអ្នកយកព័ត៌មានម្នាក់របស់រាយតាបបាននិយាយថាបលីបានប្រប្រើស្ព្រេមផ្សាយអាមេរិកបានទៅលើក្រុមអ្នកតវ៉ាគួរបញ្ជាក់ថាបើតាមរូបភាពវីដេអូនៃបកម្មដែលត្រូវបានបង្ខោះលើបណ្ដាញសង្គមក្រុមមន្ត្រីបានរញច្រានក្រុមអ្នកតវ៉ាដែលប្រមូលផ្ដុំគ្នាដោយពេអើពកខ្មៅនិងមានសរសេរថាត្រូវតែមានបដឈប់